មួយឆ្នាំមានម្ដងចង់ណលេងនឹងបងអូននាយមែនអោយតែលឺភ្លេងអូនចង់តែរឿងមកមើលបងមើលគូគេដូចគ្នាហូហែគេអស់លឺស្វីស្វីចំណាយបងវិញធ្វើមុខក្រញើអត់ញឹមអីទេប្រយ័ត្នអូនក្ដែកអោយឈឺសាញ់មកណោះបងមិនឃើញអូនមែនព្រមមិនអោយដើរលេងជាមួយនឹងពួកម៉ាថ្ងៃនេះអូនសុំមកអាជូនអូនដើរលេងមួយថ្ងៃសិនយូយូជូនអូនដើរលេងម្ដងក៏ដូចពិបាកម្ល៉េះណាប្របបងបងអើយអោយបងជូនដើរលេងម្ដងអោយពិបាកម្ល៉េចង់ណលេងនឹងបងអូននាយមែនអោយតែលឺភ្លេងអូនចង់តែរឿងមកមើលបងមើលគូគេដូចគ្នាហូហែគេអស់លឺស្វីស្វីចំណាយបងវិញធ្វើមុខក្រញើអត់ញឹមអីទេប្រយ័ត្នអូនក្ដែកអោយឈឺសាញ់មកណោះបងមិនឃើញអូនមែនព្រមមិនអោយដើរលេងជាមួយនឹងពួកម៉ាថ្ងៃនេះអូនសុំមកអាជូនអូនជូនដើរលេងម្ដងក៏ដូចពិបាកម្ល៉េះណាប្របងបងអើយអើយបងជូនដើរលេងម្ដងអើយពិបាកម្ល៉េះលេងនឹងបងអូននាយមែនអោយតែលឺភ្លេងអូនចៀនលុយឡានខ្លួនបងមីក្រូទៅស៊ីអ្វីបានអូយលឺហើយពិតជាឆ្អឹងទ្រូងចង់រត់ទៅពួនក្នុងរុនកណ្ដោកិនទៅកិនទៅកិនមកចូលរុនកណ្ដោក៏ចូលមិនរួចខ្លួនប្រងស្អាតដែរហើយរួយញ៉ែស្រីចាញ់មនុស្សចាំងខ្មាស់គេខ្មាស់គេខ្លាំងណាស់ចង់រត់ពីផ្ទាំងទៅនៅក្នុងវត្តស្អាតក៏យកស្អាតដូចគ្នាហើយល្វីរូបអូនមិនយកទៅពុំងារខំអើយខំណាស់តែអើយខំអើយខំណាស់តែចុងក្រោយនៅតែគ្មានអ្នកស្នេហ៍ប្រហែលខ្ញុំសូវកែអស់មួយជីវិតកំសត់កំសត់ណាស់ខ្លួនក្មេងញ៉ែស្រីចាញ់ចឹងប្រហែលខ្ញុំសូវកែអស់មួយជីវិត
ថាមានសំណាងស្នេហ៍ដំបងបងជាអ្នកអះអើងមិនតន់បើប្រមាណបងនេះថាឈឺក្បាលជារឿងអីប្រាប់ប្រាប់ឲ្យត្រង់មកកុំមានដើមពេលស្មានតែឲ្យមនុស្សឆោតលោកបងនឹងបងថាហត់ណាស់ថ្លៃថាហត់ណាស់ថ្លៃអូនថាបែកអូនមិនដែលចង់បែកពាក្យបែកអូនតែនិយាយញឹកនិយាយញឹកនឹងគឺចង់ឲ្យបងលួងលោកបងនឹងធុញធុញអូនមែនឬបងចង់បែកអូនមែនតែនបែកមែនតែនអូនយំស្លាប់ហើយធ្វើជាមិនបានឡើយត្រង់ទៅទៅបងអើយស្នេហ៍ដំបងទទួលបានទាំងអស់តាមថេខែអូនគ្នាកន្លែងចង់ក្រដៅអូនប៉ុណ្ណឹងហើយវាចង់ដងដៃលួងអូនតែបន្តិចគឺវាចប់ហើយថ្លៃពីនិតមើលឲ្យចំ
សយឬហេងខ្ញុំប្រកមុំតិចពុំជុំប្រមុំកាន់ឆ្នាំកមុំគេកំណត់អាយុត្រឹមជា20តែស្រីកមុំវ័យជាង3កមុំគេកំណត់អាយុត្រឹមជា20តែស្រីកមុំវ័យជាង3សរមន្ទីរខំមកហើយសូមត្រៀមដាក់ប្រមុំក្រមុំដែលលាក់លៀមកុំនឹកវិជ្ជាត្រៀមចូលមុនដោក្រមុំចាស់ដែលមិនពនរៀបការសុំធ្វើរបាយការល្មមបងពុនហើយនៅទំនេរដល់ណាតែអស់ទីផ្សារលែងមានអ្នកប្រាថ្នាមិនដើរឆ្លេងឆ្លាននៅទីគេទើបឯងថ្ងៃណាបណ្ដល់ពូនដុតលេងហាងឆែកក្រមុំចាស់ចាស់ចុះប្រវាំងចុងចុះប្លូធូដុតលេងហាងឆែកក្រមុំចាស់ចាស់ចុះប្រវាំងចុងចុះប្លូធូបលំលេងកុំឲ្យជាប់គង់ត្រូលរីសេណារីយោចូលស្ទេដុនដឹងដល់នៅក្រមុំកិច្ចគុណក្រមុំគេកំណត់អាយុត្រឹមជា20តែស្រីក្រមុំវ័យជាង3កមុំគេកំណត់អាយុត្រឹមជា20តែស្រីកមុំវ័យជាង3សរមន្ទីរខំមកហើយសូមត្រៀមដាក់ប្រមុខក្រមុំដែលលាក់លៀមកុំនឹកវិជ្ជាវៀនត្រៀមចូលមុនដោះជ្រាបថាជាពិសេសក្រមុំចាស់ដែលមិនធន់រៀបការសុំធ្វើរបាយការល្មមបងពុនហើយនៅទំនេរដល់ណាតែអស់ទីផ្សារលែងមានអ្នកប្រាថ្នាមិនដើរឆ្លេងឆ្លាននៅទីគេទើបឯងថ្ងៃណាបណ្ដល់ពូនអើកុំគេបងល្មមចូលក្រាំទីអើយដុតលេងហាងឆែកក្រមុំចាស់ចាស់ចុះប្រវាំងចុងចុះប្លូធូដុតលេងហាងឆែកក្រមុំចាស់ចាស់ចុះប្រវាំងចុងចុះប្លូធូបលំលេងកុំឲ្យជាប់ពងត្រូលស្នារីយោចូលស្ទេដណ្ដឹងដណ្ដឹងក្រុមមុំកិច្ចគុណ